Hai ថ្ងៃនេះមកជួប admin ម្ដងទៀតហើយ admin មកសម្រាយរឿងមួយដែលបងប្អូនមកឲ្យជួយចិត្តតែម្ដងថ្ងៃនេះ admin សូមរករឿង zombie នៅសាលារៀនព្រោះសារមកពី admin ថ្ងៃនេះមិនមានរឿងសម្រាយទេតែ admin ក៏បានចូលមើល comment ទៅមានអ្នក comment ឲ្យ admin ណាសម្រាយរឿង zombie ច្រើនខ្លាំងមែនតើ admin ក៏ធ្វើតាមសំណូមពរតែម្ដងទៅព្រោះសារ admin ក៏ខ្ជិលដែរតែ admin ឆ្ងល់ថាមិនឃើញនិមួយគេថាadmin ណាប្រកែកាត់តខ្លាំងមែនតើបើនិយាយច្រើនតែអ្នកទាំងអស់គ្នាកុំជួយកុប subscribe ខ្ញុំហើយនឹង copy link ខ្ញុំផងអ្នកទាំងអស់គ្នាហើយឥឡូវគឺខ្ញុំរលត់សើបានទេហើយអ្នកមើលក៏សើច្រើនដែរ fan អញ្ចឹងណាឥឡូវមកកាត់ចូលរឿងយើងទាំងអស់គ្នាមានសាលាមួយតំបន់វាសនការមានសិស្សជាច្រើនបានសម្អាតសាលារៀនជាច្រើននេះហើយពួកគេស្រឡាញ់អ្នកគ្រូលោកគ្រូគេណាស់ហើយលោកគ្រូអ្នកគ្រូក៏ស្រឡាញ់គេវិញដែរសាលានេះមានភាពរីករាយខ្លាំងណាស់ពេលនោះអ្នកគ្រូម្នាក់បានចេញទៅឃើញសិស្សគាត់សប្បាយរីករាយនោះគាត់ក៏បានសប្បាយនឹងចិត្តដែរពេលនោះមានសិស្សម្នាក់ហ្នឹងគឺខ្ជូរខ្លាំងមែនតើអិចមែនណាសម្រាប់ឈ្មោះគាត់ថាកូឈីតែម្ដងទៅអ្នកគ្រូនេះអ្នកគ្រូសម្រាប់ឈ្មោះថាអូនីតែម្ដងទៅពេលនោះអ្នកគ្រូអូនីហ្នឹងក៏បានទៅមុខសាលាទៅហើយមានសិស្សជាច្រើនមកសម្អាតច្រើនខ្លាំងមែនតើហើយឃើញសិស្សជាច្រើនកំពុងតែរត់រែងអ្នកគ្រូក៏សប្បាយចិត្តដែរពេលនោះប្រសាសាលានេះសប្បាយចិត្តទេណាដោះថ្នាក់កាច់បាញ់ព្រួយម្ដងពេលនោះមានសិស្សជាច្រើនមកបាញ់ព្រួយនេះគឺជាបន្ទប់បាញ់ព្រួយហ្វេហើយចូលបន្ទប់មួយម្ដងបន្ទប់ធ្វើម្ហូបហើយមួយសាលានេះមានតែសិស្សនេះទេកំចិលជាងគេហើយក៏អត់ចង់កាត់ច្រើនទេប្រសាយប់ហើយគាត់សុំចេញទៅហើយពេលនោះក៏គាត់ងាកមើលឆ្វេងឆ្វាយទៅគាត់ខ្ជិលនៅយូរគាត់ក៏បានដើរទៅពេលនេះគាត់ក៏ធុញណាស់ប្រសាគាត់គឺជាសិស្សកំចិលថ្នាក់ពេលនោះគាត់ឃើញកំប៉ុងអីមួយអង្គើខ្លាំងណាស់គាត់ក៏បានឆ្ងល់គាត់កងចាប់ខ្លាំងណាស់តែខកខ្លាចពេលនោះគាត់ក៏បានដើរទៅសឹមម្ដងបន្តិចពេលនោះហ្នឹងគាត់សម័យឃើញច្រើនខ្លាំងណាស់តែអត់មានឆ្លត់ថាស្អាតប៉ុណ្ណឹងដែរមិនកំចិលម្លឹងហើយពេលនោះហ្នឹងគាត់យកដៃទាំងពីរទាំងសងខាងនោះទៅចាប់កំប៉ុងមួយនោះហើយក៏បានឃើញកូនជ្រូកមួយស្អាតខ្លាំងណាស់តែតាម admin គិតមិនមែនជាជ្រូកធម្មតាទេវាដូចជាប្រកាច់នឹងឈួតយ៉ាងម៉េចទេគេក៏បានយកដៃចង្អុលរបស់គេយកទៅប៉ះវាពេលនោះជ្រូកនោះក៏បានបង្កាច់ខំគាត់តែម្ដងចេញឈាមបន្តិចពេលនោះនាងក៏ចេញឈាមដែរតែនាងមិនសូវឈឺទេហើយមានលោកគ្រូម្នាក់ក៏បានដើរមកបន្ទប់នឹងជួបបន្ទប់នឹងតែម្ដងគាត់ក៏បានឃើញអោនក្ររប់ទៅគាត់មិនចង់គិតអីយូរទេគាត់ក៏បានចេញទៅតែម្ដងពេលនោះគាត់ចេញទៅមិនទាន់បានប៉ុន្មានហងចាប់ផ្ដើមតែម្ដងកាត់ទៅស្អែកវិញអ្នកទាំងអស់គ្នាសាលាតូពីព្រឹកម្ដងមានសិស្សប្រុសពីរនាក់គាត់ក៏បានកំពុងតែដើរឃើញនារីម្នាក់នឹងដើរដូចជាវិលមុខនឹងដាប់ដួលព្រុសតែម្ដងគាត់ក៏បានទេទៅឡានពេទ្យពេលនោះទេ